ស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនហាក់នៅនឹងថ្កល់ក្នុងប៉ុន្មានថ្ងៃថ្មីៗនេះកងទ័ពរុស្ស៊ីសម្រុករុលទៅមុខលែងរួចដោយនៅទីតាំងខ្លះកងទ័ពអ៊ុយក្រែនថែមទាំងអាចវាយបករុញកងទ័ពរុស្ស៊ីឲ្យថយក្រោយក៏មាននៅក្នុងពេលជាមួយគ្នាការឡោមព័ទ្ធទីក្រុងធំៗរួមមានក្រុងគៀវផងនៅតែបន្តចំណែកឯជនភៀសខ្លួនអ៊ុយក្រែនដែលរត់ចេញទៅប្រទេសជិតខាងវិញបានកើនឡើងដល់ជាង 3.5 សែននាក់ហើយអង្គគឹមអននឹងចូលខ្លួនមកឆ្លើយនឹងសំណួររបស់ខ្ញុំជុំវិញប្រធានរឿងនេះជំរាបសួរគឹមអនចាជំរាបសួររចនាចាកំអនមកទល់នឹងពេលនេះសង្គ្រាមអ៊ុយក្រែននៅតែជាបច្ចុប្បន្នភាពដ៏ក្តៅគគុកសម្រាប់ពិភពលោករុស្ស៊ីនៅតែបន្តធ្វើសង្គ្រាមប្រឆាំងអ៊ុយក្រែនយ៉ាងខ្លាំងក្លាបើទោះបីជារងទណ្ឌកម្មនិងការថ្កោលទោសសឹងពីគ្រប់ទិសទីក៏ដោយយ៉ាងណាក៏ដោយមានការវិវត្តគួរឲ្យកត់សម្គាល់មួយគឹមអនត្រង់ថានៅកន្លែងខ្លះកងទ័ពរុស្ស៊ីរុលទៅមុខលែងរួចនិងត្រូវបានកងទ័ពអ៊ុយក្រែនវាយរុញឲ្យថយក្រោយផងរចនាទឹកចិត្តក្លាហាននឹងការតស៊ូរបស់កងទ័ពអ៊ុយក្រែនក្នុងការវាយប្រយុទ្ធប្រឆាំងទល់ទៅនឹងអំពើឈ្លានពានរបស់រុស្ស៊ីកំពុងតែមានសន្ទុះខ្លាំងនៅឯសមរភូមិមន្ត្រីការពារជាតិជាន់ខ្ពស់របស់អាមេរិកមួយរូបបាននិយាយថានៅប្រមាណថ្ងៃចុងក្រោយនេះកងទ័ពអ៊ុយក្រែនមិនត្រឹមតែអាចការពារខ្លួនបានល្អនោះទេក៏ប៉ុន្តែពួកគេថែមទាំងកំពុងតស៊ូយ៉ាងស្វិតស្វាញជាទីបំផុតដើម្បីវាយបកដណ្ដើមយកទឹកដីរបស់ខ្លួនត្រឡប់មកវិញនៅក្នុងតំបន់មួយចំនួនកងទ័ពអ៊ុយក្រែនបានខិតខំប្រឹងប្រែងវាយតតាំងនិងបានទប់មិនឲ្យកងកម្លាំងរុស្ស៊ីអាចបន្តរំកិលខ្លួនទៅមុខបាននោះទេហើយអាចវាយដណ្ដើមយកបានតំបន់មួយនៅក្បែរទីក្រុងគៀវមកកាន់កាប់វិញទៀតផងនេះបើយោងទៅតាមរបាយការណ៍មួយដំណឹងខាងលើរចនាវាគូសបង្ហាញឲ្យឃើញកាន់តែច្បាស់ថាភាពអង់អាចក្លាហានការពារប្រទេសជាតិមិនខ្លាចស្លាប់របស់កងទ័ពអ៊ុយក្រែននិងប្រជាជនរបស់អ៊ុយក្រែនកំពុងតែធ្វើឲ្យកងទ័ពរុស្ស៊ីជួបឧបសគ្គធំមែនទែនដោយមិនអាចបន្តរំកិលខ្លួនទៅមុខដោយងាយស្រួលនោះទេសន្ទុះនៃការវាយប្រយុទ្ធរបស់កងទ័ពអ៊ុយក្រែននៅឯសមរភូមិបានធ្វើឲ្យមន្ទីរបញ្ចកោណអាមេរិករំពឹងទៀតថាអ៊ុយក្រែនអាចនឹងវាយដណ្ដើមបានទីតាំងជាច្រើនពីរុស្ស៊ីមកវិញបន្ថែមទៀតក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះបើតាមមន្ត្រីបញ្ចកោណអាមេរិកម្នាក់និយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារតបតយ៉ាងខ្លាំងក្លាដែរទៅលើកងកម្លាំងរុស្ស៊ីនៅក្នុងទីក្រុងអ៊ីស៊ីមដែលជាទីក្រុងតូចមួយនៅភាគអាគ្នេយ៍នៃទីក្រុងខាគីវទីក្រុងអ៊ីស៊ីមនេះរចនាគឺជាក្រុងស្ថិតនៅលើផ្លូវដ៏សំខាន់មួយឆ្ពោះទៅកាន់តំបន់ដុនបាសដែលអាចអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីនៅភាគឦសាននិងភាគអាគ្នេយ៍តភ្ជាប់គ្នាដូច្នោះហើយប្រសិនណាបើកងកម្លាំងអ៊ុយក្រែនអាចវាយដណ្ដើមយកទីក្រុងអ៊ីស៊ីមមកគ្រប់គ្រងបានវិញវាមានន័យថាកងកម្លាំងរុស្ស៊ីនឹងត្រូវជួបឧបសគ្គកាន់តែច្រើននៅក្នុងសង្គ្រាមអ៊ុយក្រែនចាគឹមអនបើយើងក៏លេខទៅមើលប្រជាជនអ៊ុយក្រែនវិញយើងឃើញថាពួកគេកំពុងតែរស់នៅក្នុងស្ថានភាពលំបាកខ្លាំងណាស់ដោយភ័យខ្លាចនឹងសង្គ្រាមមានប្រជាជនអ៊ុយក្រែនកាន់តែច្រើនរត់ភៀសខ្លួនចេញពីប្រទេសដូច្នេះហើយខ្ញុំចង់ឲ្យគឹមអនរំលឹកបន្តិចអំពីវិបត្តិជនភៀសខ្លួនអ៊ុយក្រែនថាតើពួកគេបានទៅដល់ប្រទេសណាខ្លះហើយចា៎ងាកចេញពីការវាយប្រយុទ្ធគ្នាហើយបើគេងាកទៅមើលប្រជាជនអ៊ុយក្រែនវិញពិតណាស់រចនាពួកគេកំពុងតែរស់នៅក្នុងស្ថានភាពដ៏លំបាកខ្លាំងមែនទែនដោយរចនាទៅបានលើកឡើងមុននេះបន្តិចរួចហើយដែលរស់នៅត្រូវប្រឈមនឹងការភ័យខ្លាចនិងត្រូវរស់នៅក្នុងលក្ខខណ្ឌដ៏សែនលំបាកជាមួយនឹងសេតុណ្ហភាពដ៏សែនត្រជាក់ទៀតនោះប្រជាជនអ៊ុយក្រែនប្រមាណជាង 3.5 សែននាក់ហើយដែលបានរត់ភៀសខ្លួនចេញពីប្រទេសចាប់តាំងពីផ្ទុះសង្គ្រាមជិត1ខែមកនេះទីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានចាត់ទុកការរត់ចាក់ចេញភៀសខ្លួនពីប្រទេសរបស់ប្រជាជនអ៊ុយក្រែននេះថាជាវិបត្តិជនភៀសខ្លួនដែលរីកធំយ៉ាងឆាប់រហ័សបំផុតមិនធ្លាប់មានពីមុនមកនោះទេនៅអឺរ៉ុបចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2មករចនាស្ត្រីហើយនិងកុមារអ៊ុយក្រែនមានចំនួនប្រមាណជា 90% នៃអ្នកដែលបានរត់ភៀសខ្លួនសរុបទាំងអស់ចំណែកឯបុរសអ៊ុយក្រែនដែលមានអាយុចាប់ពី18ទៅ60ឆ្នាំវិញត្រូវបានច្បាប់នៅក្នុងប្រទេសអនុញ្ញាតឲ្យហៅចូលបម្រើជាកងទ័ពនិងមិនអាចចាក់ចេញពីប្រទេសអ៊ុយក្រែនបានឡើយមកទល់នឹងពេលនេះមានប្រទេសជាច្រើនដែលបានបើកចិត្តទូលាយទទួលស្វាគមន៍ជនភៀសខ្លួនអ៊ុយក្រែនដែលនៅក្នុងនោះរួមមានប្រទេសប៉ូឡូញ រូម៉ានី ម៉ូដាវី ហុងគ្រីនិងស្លូវ៉ាគីជាដើមយោងតាមឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក៏មានជនភៀសខ្លួនអ៊ុយក្រែនមួយចំនួនដែរនៅក្នុងទឹកដីនៃប្រទេសបេឡារុសនិងទឹកដីរបស់រុស្ស៊ីក្នុងចំណោមប្រទេសទាំងអស់
ប៉ូឡូញគឺជាអ្នកដែលទទួលយកជនភៀសខ្លួនអ៊ុយក្រែនច្រើនជាងគេក្នុងចំនួនជាង2លាន1សែននាក់និងតាមពីក្រោយដោយប្រទេសរ៉ូម៉ានីជាង540,000នាក់ហើយប្រទេសដែលទទួលជនភៀសខ្លួនអ៊ុយក្រែនច្រើនជាងគេលំដាប់ទី3នោះគឺម៉ូដាវីមកទល់នឹងពេលនេះមានប្រជាជនអ៊ុយក្រែនជាង360,000នាក់ហើយដែលបានធ្វើដំណើរឆ្លងកាត់ទៅកាន់ម៉ូដាវីដែលជារដ្ឋក្រីក្របំផុតមួយនៅក្នុងទ្វីបអឺរ៉ុបរចនាចាសំណួរចុងក្រោយគឹមអនឃើញថានៅប្រហែលថ្ងៃចុងក្រោយនេះស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនហាក់នៅនឹងថ្កល់ដោយកងទ័ពរុស្ស៊ីរុលទៅមុខលែងរួចនៅទីតាំងខ្លះអញ្ចឹងបើតាមគឹមអនថាតើវិមានក្រែមឡាំងអាចនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីវាយប្រហារអ៊ុយក្រែនទេមើលទៅចារចនាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរនេះទំនងជារឿងដែលពិបាកទៅរួចខ្លាំងណាស់រចនាពីព្រោះចូលកុំភ្លេចថាអាវុធនុយក្លេអ៊ែរវាសាហាវខ្លាំងមែនទែនហើយបារុស្ស៊ីហ៊ានតែប្រើអាវុធដ៏ប្រឡាយមួយនេះវាយប្រហារអ៊ុយក្រែនមែននោះសង្គ្រាមអ៊ុយក្រែននឹងអាចរីករាលដាលធំខ្លាំងពីពេញអឺរ៉ុបឬក៏คล้ายទៅជាសង្គ្រាមលោកកថាបានយ៉ាងណាក៏ដោយរចនាខាងរុស្ស៊ីគេបានបញ្ជាក់រួចហើយថាគេនឹងមិនប្រើអាវុធនុយក្លេអ៊ែរដ៏ប្រឡាយនេះឡើយដើម្បីតែយកឈ្នះសង្គ្រាមនៅអ៊ុយក្រែននោះជាក់ស្ដែងអ្នកនាំពាក្យវិមានក្រំឡាំងបានប្រាប់សារព័ត៌មាន CNN កាលពីថ្ងៃអង្គាររួចហើយថាទីក្រុងមូស្គូនឹងមិនប្រើអាវុធនុយក្លេអ៊ែរជាដាច់ខាតប្រសិនណាបារុស្ស៊ីមិនរងការគំរាមកំហែងធ្ងន់ធ្ងរនោះទេតែទន្ទឹមគ្នានេះដែររចនាទីក្រុងមូស្គូក៏បានព្រមានដែរថាប្រសិនបើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអូតង់ផ្គត់ផ្គង់ដល់អ៊ុយក្រែននៅយន្តហោះចម្បាំងនោះរុស្ស៊ីអាចនឹងបង្កើនប្រតិបត្តិការសឹករបស់ខ្លួននិងពង្រីកសង្គ្រាមឲ្យកាន់តែធំឡើងសង្គ្រាមដែលកាន់តែធំនេះគឺរុស្ស៊ីថាអាចបណ្ដាលឲ្យរុស្ស៊ីប្រឈមមុខដោយផ្ទាល់ជាមួយនឹងមហាអំណាចនុយក្លេអ៊ែរផ្សេងទៀតនៅឯលោកខាងលិចដែលជាគូប្រជែងរបស់ខ្លួនគូបញ្ជាក់ជូនថាថ្មីនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីបានលើកឡើងថាអាមេរិកមានមន្ទីរពិសោធន៍ផលិតអាវុធគីមីនិងអាវុធជីវសាស្ត្រនៅក្នុងទឹកដីអ៊ុយក្រែនជាការចោទដែលលោកโจ Biden អះអាងថាជាពាក្យកុហកប្រឌិតហេតុផលដែលនរណាក៏ស្គាល់ជំនាញនេះរបស់រុស្ស៊ីដែរលោកโจ Biden បានអះអាងទៀតថានេះគឺជាសញ្ញាច្បាស់ណាស់ដែលបញ្ជាក់ថារុស្ស៊ីអាចនឹងប្រើអាវុធគីមីនិងអាវុធជីវសាស្ត្រមកលើអ៊ុយក្រែនផ្អែកតាមការពន្យល់របស់លោក Dmitry Menik អ្នកស្រាវជ្រាវជំនាញរុស្ស៊ីប្រចាំនៅវិទ្យាស្ថានបារាំងដើម្បីការសិក្សាអន្តរជាតិការចោទថាអាមេរិកមានកន្លែងផលិតអាវុធគីមីនៅអ៊ុយក្រែននេះគឺរុស្ស៊ីធ្លាប់បានលើកឡើងយូរមកហើយដូច្នេះវាអាចជាការបារម្ភពិតរបស់រុស្ស៊ីតែវាក៏អាចជាលេសមួយដើម្បីអនុញ្ញាតឲ្យរុស្ស៊ីអាចប្រើប្រាស់អាវុធប្រភេទនេះទៅលើអ៊ុយក្រែនដែរតទៅនេះសូមស្ដាប់ការពន្យល់របស់លោក Dmitry Menik Le problème qui se pose, c'est la distinction entre un discours qui servirait à légitimer une utilisation ultérieure de ces armes par la Russie. អ្វីដែលយើងកំពុងចោទសួរគឺរវាងសម្ដីលើកឡើងដែលអាចគ្រាន់តែជាលេសរបស់រុស្ស៊ីដើម្បីផ្ដល់ហេតុផលឲ្យខ្លួនអាចប្រើប្រាស់អាវុធគីមីនិងថាតើវាអាចជាការភ័យបារម្ភពិតប្រាកដមែនរបស់ភាគីរុស្ស៊ីឬយ៉ាងណាតាមពិតរុស្ស៊ីធ្លាប់បានលើកឡើងកាលពីឆ្នាំ2008រួចម្ដងហើយកាលពីក្នុងវិបត្តិនៅហ្ស័រជីថាមានមន្ទីរពិសោធន៍ផលិតអាវុធគីមីអាវុធជីវសាស្ត្រនៅអ៊ុយក្រែនអ្វីដែលយើងសង្កេតឃើញនៅពេលនេះគឺថាភាគីរុស្ស៊ីដូចជាកាន់តែភ័យខ្លាំងមែនប្រសិនបើយើងបានអានប្រភពជំនាញមួយចំនួនពីថ្នាក់ដឹកនាំនយោបាយនិងកងទ័ពរបស់រុស្ស៊ីវាអាចមានន័យថាភាគីរុស្ស៊ីមានការបារម្ភនឹងបញ្ហានេះយូរយារមកហើយដូច្នេះហេតុផលគឺវាអាចលាយឡំគ្នាបើយើងសន្និដ្ឋានមកពលគឺពេលនេះរុស្ស៊ីកំពុងតែដើរដល់ដំណាក់កាលមួយឈានយកបញ្ហានេះដើម្បីធ្វើជាលេសផ្ដល់ហេតុផលឲ្យខ្លួនអាចប្រើប្រាស់អាវុធប្រភេទនេះទៅថ្ងៃខាងមុខនៅអ៊ុយក្រែនជានេះទៀតពេលនេះរុស្ស៊ីកំពុងតែបដូរយុទ្ធសាស្ត្រវាយប្រយុទ្ធនៅអ៊ុយក្រែនតាមរយៈការឡោមព័ទ្ធទីក្រុងនិងរៀបចំក្រឡាយុទ្ធសាស្ត្រឡើងវិញដូច្នេះក្នុងយុទ្ធសាស្ត្រប្រភេទបែបឡោមព័ទ្ធបែបនេះគឺការប្រើអាវុធគីមីអាចមានផលប្រយោជន៍ច្រើនព្រោះវាអាចបន្ថែមល្បឿនធ្វើឲ្យប្រជាជនអ៊ុយក្រែនដែលត្រូវរុស្ស៊ីឡោមព័ទ្ធនោះកាន់តែលំបាកវេទនាខ្លាំងដកដង្ហើមលែងរួចហើយសុខចិត្តចុះចាញ់ des populations enfermées dans les villes. ត្រឹមតែការវាយប្រហារដោយការបាញ់ផ្លោងរកែឬក៏វាយប្រហារដោយផ្ទាល់នោះទេទូទស្សនិកជនប្រសិនបើដូចជាការលើកឡើងរបស់លោកโจ Biden ស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែនគឺកាន់តែធ្ងន់ធ្ងរនោះគឺលោកโจ Biden បានលើកឡើងថាលោកពូទីនគឺកំពុងពិចារណានៅក្នុងការប្រើប្រាស់នៅអាវុធគីមីនៅក្នុងប្រទេសអ៊ុយក្រែននេះចាកាន់តែពិស្ដារបន្ថែមទៀតទូទស្សនិកជនយើងមានការចូលរួមពីលោកចិនសារីមបាទបើតាមសេចក្តីប្រកាសរបស់លោកโจ Biden ប្រធានាធិបតីរបស់សហរដ្ឋអាមេរិក
កាលពីថ្ងៃម្សិលមិញហ្នឹងគឺលោកហាក់ដូចជាបង្ហាញនៅការជឿជាក់ខ្ពស់ថាប្រទេសរុស្ស៊ីកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីអាចនឹងប្រើប្រាស់អាវុធគីមីនិងអាវុធជីវសាស្ត្រនៅក្នុងប្រទេសអ៊ុយក្រែនដោយលោកសំអាងទៅលើមូលហេតុកត្តាសំខាន់ៗទាំង3ទី1គឺក្រោយពីរុស្ស៊ីបានដណ្ដើមយកមន្ទីរពិសោធន៍ជីវសាស្ត្ររបស់ប្រទេសអ៊ុយក្រែនដែលរុស្ស៊ីបានចោទប្រកាន់ថាគឺជាមន្ទីរពិសោធន៍អាវុធជីវសាស្ត្រដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកដែលផ្ដល់ជាមូលនិធិដោយសហរដ្ឋអាមេរិកក្នុងគោលដៅឲ្យអ៊ុយក្រែននឹងវាយប្រហារដោយអាវុធជីវសាស្ត្រទៅលើខាងប្រទេសរុស្ស៊ីហើយលោកโจ Biden ថាការចោទប្រកាន់នឹងមិនត្រឹមត្រូវទេជាលេសមួយទេជាលេសមួយថាប្រទេសរុស្ស៊ីអាចនឹងប្រើប្រាស់អាវុធជីវសាស្ត្រពីព្រោះមន្ទីរពិសោធន៍ជីវសាស្ត្រនោះមិនមែនមន្ទីរពិសោធន៍ជីវសាស្ត្រដើម្បីធ្វើអាវុធជីវសាស្ត្រទេគឺជាមន្ទីរពិសោធន៍ដើម្បីស្រាវជ្រាវរកវ៉ាក់សាំងបង្ការជំងឺផ្សេងមានវ៉ាក់សាំងបង្ការជំងឺ COVID-19 ជាដើមនេះជាចំណុចទី1ដែលលោកโจ Biden បានអះអាងថាជាលេសមួយរបស់ប្រទេសរុស្ស៊ីអាចនឹងប្រើអាវុធគីមីនៅក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនចំណុចទី2ខាងប្រទេសរុស្ស៊ីបានចោទប្រកាន់ទៅលើខាងប្រទេសអ៊ុយក្រែនថាប្រទេសនេះក្រោមការផ្គត់ផ្គង់របស់សហរដ្ឋអាមេរិកគឺអ៊ុយក្រែនមានទាំងអាវុធគីមីមានទាំងអាវុធជីវសាស្ត្រនៅពេលបច្ចុប្បន្ននេះហើយនៅពេលខាងមុខប្រសិនបើកងទ័ពរបស់ប្រទេសរុស្ស៊ីរុលចូលទៅមុខកាន់តែខ្លាំងគ្រប់គ្រងដែនដីកាន់តែខ្លាំងនិងកាន់តែច្រើននៅក្នុងប្រទេសអ៊ុយក្រែននោះខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនអាចនឹងប្រើប្រាស់អាវុធគីមីឬក៏អាវុធជីវសាស្ត្រដែលមាននៅក្នុងដៃរបស់ខ្លួននៅពេលបច្ចុប្បន្ននេះនេះជាហេតុផលមួយដែលលោកโจ Biden ថាប្រទេសរុស្ស៊ីអាចវាយប្រហារអាវុធគីមីឬក៏អាវុធជីវសាស្ត្រនៅក្នុងសង្គ្រាមអ៊ុយក្រែនដោយខ្លួនឯងហើយទម្លាក់កំហុសទៅលើខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនចំណុចមួយទៀតដែលជាចំណុចសំខាន់ដែរលោកโจ Biden បាននិយាយថាឥឡូវនេះប្រទេសរុស្ស៊ីហាក់ដូចជាទាល់ច្រកហើយហាក់ដូចជានៅគៀនជាងម្នាក់ឯងទៅហើយចំពោះសង្គ្រាមវិញកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីហាក់ដូចជាពិបាកក្នុងការវាយដណ្ដើមយកទីតាំងផ្សេងនៅទូទាំងប្រទេសអ៊ុយក្រែនហ្នឹងដោយសារតែកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហាក់ដូចជាមោះមុតហាក់ដូចជាក្លាហានក្នុងការប្រយុទ្ធតបជាមួយនឹងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីដែលចំណុចទាំង3ហ្នឹងហើយប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបានចោទប្រកាន់ថាប្រទេសរុស្ស៊ីនឹងកំពុងតែពិចារណាអំពីការប្រើប្រាស់អាវុធគីមីឬអាវុធជីវសាស្ត្រនៅក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនហ្នឹងបាទចំពោះស្ថានភាពសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននៅលើទឹកដីអ៊ុយក្រែននេះគឺអត់មានថមថយទេរហូតដល់ពេលបច្ចុប្បន្ននេះដោយការពីថ្ងៃម្សិលមិញនេះខាងប្រទេសរុស្ស៊ីបានដាក់អសានវាទដល់ខាងកងកម្លាំងយោធានៅក្នុងទីក្រុង Mariupol ឲ្យដាក់អាវុធចុះបើមិនដាក់អាវុធចុះទេគឺខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនឹងវាយកសោបយកហើយប្រសិនបើចង់ឲ្យមានសុវត្ថិភាពដល់ជនស៊ីវិលនៅក្នុងទីក្រុងនេះគឺខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងត្រូវតែដាក់អាវុធចុះប៉ុន្តែការដាក់អសានវាទរបស់កងទ័ពរុស្ស៊ីឲ្យខាងអ៊ុយក្រែនដាក់អាវុធចុះនេះគឺត្រូវច្រានចោលដោយខាងអ៊ុយក្រែនគឺខាងអ៊ុយក្រែនអះអាងថាខ្លួនមិនចុះញោមចំពោះប្រទេសរុស្ស៊ីទេទោះបីជាមានការវាយប្រហារយ៉ាងណាក៏ដោយគឺអ៊ុយក្រែននៅតែតស៊ូត្រង់ចំណុចនេះខ្ញុំបញ្ជាក់ជូនចេះបើតាមការសង្កេតរបស់អ្នកជំនាញក្នុងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននឹងថានៅពេលបច្ចុប្បន្ននេះប្រទេសរុស្ស៊ីគឺឈានដល់ប្រើអាវុធធុនធ្ងន់ក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែននឹងមានទាំងមីស៊ីលមានទាំងមីស៊ីលលឿនជាងសម្លេងអ៊ីប៉ែសូនិកទៅទៀតដើម្បីវាយប្រហារពីព្រោះស្ថានភាពកងទ័ពរវាងប្រទេសទាំងពីរនឹងខុសគ្នានៅត្រង់ថាខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននេះក្រោមការគាំទ្រពីប្រទេសលោកខាងលិចនោះគឺហាក់ដូចជាមានចិត្តមោះមុតខ្លាំងហើយមានការតស៊ូស្វិតស្វាញខ្លាំងក្នុងសង្គ្រាមដោយឡែកខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីវិញគឺហាក់ដូចជាមិនសូវជាមានកម្លាំងមោះមុតមិនសូវមានបទពិសោធន៍ហើយក៏មិនមានយុទ្ធសាស្ត្រច្បាស់លាស់ក្នុងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនដែរដែលមូលហេតុនឹងហើយបានជាកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីបានឈានដល់ប្រើអាវុធធុនធ្ងន់គឺដើម្បីវាយប្រហារជួយដល់កងកម្លាំងយោធាថ្មើរជើងរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនហើយចំណែកទីក្រុងគីវមួយទៀតដែលជាទីក្រុងមានសង្គ្រាមក្តៅគគុករវាងខាងរុស្ស៊ីនិងអ៊ុយក្រែននឹងក៏កំពុងតែប្រយុទ្ធគ្នាដែរប៉ុន្តែរហូតមកដល់ពេលនេះខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីមិនទាន់គ្រប់គ្រងទីក្រុងគីវបាននៅឡើយទេដោយកងកម្លាំងយោធារបស់ខាងប្រទេសអ៊ុយក្រែននៅទីក្រុងគីវនឹងកំពុងតែតស៊ូយ៉ាងខ្លាំង
ប្រយុទ្ធបកទៅរកខាងប្រទេសរុស្ស៊ីវិញអញ្ចឹងសង្គ្រាមនេះប្រសិនបើការប្រយុទ្ធបែបដូចពេលបច្ចុប្បន្ននេះគឺការប្រយុទ្ធគ្នានៅតែកើតមានហើយការអូសបន្លាយពេលវេលាអាចនឹងយូរតទៅទៀតប្រសិនបើយុទ្ធសាស្ត្ររបស់ប្រទេសរុស្ស៊ីដែលវាយប្រហារក្នុងសមរភូមិនៅប្រទេសអ៊ុយក្រែននឹងមានដូចនៅពេលបច្ចុប្បន្នហ្នឹងបាទចំពោះមូលហេតុដែលប្រទេសរុស្ស៊ីប្រើផ្លូវអាកាសច្រើនហ្នឹងគឺដោយសារតែពិបាកចូលពីព្រោះកងទ័ពថ្មើរជើងរបស់ប្រទេសរុស្ស៊ីហ្នឹងក៏ធ្វើដំណើរមកពីបេឡារុសភាគខាងជើងពីខាងកើតជាប់ប្រទេសរុស្ស៊ីនិងភាគខាងត្បូងជាប់តំបន់គ្រីមៀនេះក្បែរប្រទេសម៉ុលដូវ៉ាឯណែអញ្ចឹងមូលដ្ឋានទ័ពទាំង3ជ្រុងមុខព្រួញទាំង3ជ្រុងហ្នឹងគឺប្រើកងទ័ពថ្មើរជើងក្នុងការរុលចូលទៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែដូចខ្ញុំបញ្ជាក់ខាងដើមបន្តិចមិញអញ្ចឹងដោយសារតែក្នុងសង្គ្រាមហ្នឹងខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីហ្នឹងមានការពិបាកដូចជាទីក្រុងម៉ារីយ៉ូប៉ូលហ្នឹង2ដងខាងរុស្ស៊ីវាយដណ្ដើមយកហើយខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនវាយដណ្ដើមយកមកវិញអញ្ចឹងហើយវានៅប្រទាញបន្ទងគ្នានៅត្រង់ថាមិនជាងាយស្រួលទេសម្រាប់កងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីក្នុងការរុលចូលទៅមុខអញ្ចឹងហើយបានជាកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនឹងប្រើប្រាស់ដែនអាកាសនឹងច្រើនជាងហើយមានប្រសិទ្ធភាពជាងហើយមូលហេតុដែលកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីបាញ់មីស៊ីលទម្លាក់គ្រាប់បែកតាមយន្តហោះនិយាយថាវាយប្រហារតាមអាកាសច្រើនជាងគឺដើម្បីជួយសម្រួលដល់ថ្មើរជើងនៅខាងក្រោមនេះពីព្រោះដូចជាការបំផ្លាញទៅដល់ទីតាំងសំខាន់ដែលជាទីតាំងយោធារបស់ប្រទេសអ៊ុយក្រែនគឺកងទ័ពថ្មើរជើងមិនអាចរុលចូលទៅដល់ទេហើយការវាយប្រហារដោយមីស៊ីលទាល់ពីចម្ងាយទៀតបើសិនជាចូលទៅជិតឬប្រើប្រាស់តែយន្តហោះមកចម្បាំងមកមុខហ្នឹងក៏មិនអាចយកឈ្នះអ៊ុយក្រែនបានដែរដោយសារតែខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហ្នឹងគឺទទួលបានជំនួយជាមីស៊ីលប្រឆាំងរថក្រោះក៏ច្រើនសម្បើមទាំងមីស៊ីលប្រឆាំងយន្តហោះហ្នឹងក៏ច្រើនសម្បើមអញ្ចឹងយន្តហោះហើរហ្នឹងតែដល់តែមិនស្រួលត្រូវបាញ់ទម្លាក់ដោយកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនអញ្ចឹងហើយបានជាកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីហ្នឹងគឺសម្រុកវាយប្រហារតាមអាកាសជាពិសេសគឺប្រភេទមីស៊ីលហើយនិងមីស៊ីលលឿនជាងសម្លេងនេះឯងដើម្បីកំទេចទីតាំងសំខាន់របស់កងកម្លាំងយោធាអ៊ុយក្រែនឬក៏ជាការបំបាក់កម្លាំងជាមុនរួចហើយបានកងទ័ពថ្មើរជើងនឹងរុលចូលអញ្ចឹងហើយក្នុងរយៈពេល2សប្តាហ៍កន្លងមកនេះគឺខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីគឺវាយប្រហារតាមអាកាសនឹងភាគច្រើនដើម្បីជួយទៅដល់កងទ័ពថ្មើរជើងក្នុងការរុលចូលទៅមុខតាមទិសដៅនឹងបាទ Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាន់ហេតុការណ៍ជាបន្តទៀត